kum Borei Angkor. Tini, which you some laying kum Borei Angkor. ខ្មែរពិភពលោកតាំងនៅលើលេខ 3271 South Chicken Road, Crong Rowland, North Carolina, South Rod, America. ជាសំឡេងប្រមូលផ្ដុំខ្មែរជុំវិញសកលលោក ដើម្បីថែរក្សាការពារវប្បធម៌អរិយធម៌ទំនៀមទម្លាប់ប្រពៃណីនិងអត្តសញ្ញាណជាតិខ្មែរឲ្យបានគង់វង្សតរៀងទៅកម្មវិធីផ្សាយរបស់សំឡេងវិទ្យុសហគមន៍បរិយអង្គររួមមានព័ត៌មានជាតិបទវិចារណកថានិងនីតិផ្សេងៗដូចជាប្រវត្តិសាស្ត្រសង្គមវិទ្យាអប់រំសាសនាវប្បធម៌ ខ្ញុំកណារខ្ញុំបាទអោតសឿមសូមនមស្ការចំពោះព្រះធេរានុធេរៈគ្រប់ព្រះអង្គជាទីសក្ការៈសូមជម្រាបសួរលោកអ្នកនាងនិងមិត្តជាអ្នកស្ដាប់វិទ្យុសំឡេងសហគមន៍បរិយអង្គជាទីគោរពរាប់អានពោលទាំងឡាយ 4 ប្រការគឺអាយុវណ្ណៈសុខៈបលៈសូមមានដល់ប្តីគុណចាស់គ្រប់ព្រះអង្គនិងលោកអ្នកនាងឲ្យបានសុខការសុខវេលាតរៀងទៅកុំបីឃ្លានឃ្លាតឡើយ លំដាប់តទៅនេះខ្ញុំកណារជាបាទសូមជូនកម្មវិធីផ្សាយប្រចាំថ្ងៃច័ន្ទ12រោចខែពិសាឆ្នាំរកានៅភាសាពុទ្ធសករាជ2517ត្រូវថ្ងៃទី21ពីខែឧសភាគឺសករាជ2017កម្មវិធីផ្សាយថ្ងៃនេះរួមមានព័ត៌មានជាតិព័ត៌មានអន្តរជាតិសេចក្តីរាយការណ៍អំពីសកម្មភាពនានានៅសហគមន៍ប្រៃកូសេចក្តីជូនដំណឹងពីផ្នែកកម្មជាក្រោបនៅរដ្ឋផ្លរីដា ការអានមេទីប្រវត្តិសាស្ត្ររបស់លោកគណិតសុខនិងបទកម្មទីផ្សាយដោយការអានពេត្រៃបៃដករួចហើយលំដាប់តទៅទៀតនេះក៏សូមលោកអ្នកទទួលព័ត៌មានរឿងជាតិនិងអន្តរជាតិរាយការណ៍ដោយអ្នកនាងមានសម្បត្តិពីទីក្រុងភ្នំពេញ ចំពោះខ្ញុំសូមអរគុណថ្ងៃនេះខ្ញុំសូមជូនព័ត៌មានសំខាន់ៗប្រចាំថ្ងៃជាមុនសិន អ្នកខ្លួនមើលការបោះឆ្នោតបានកំពុងថាបកកណ្ដាលអាចបន្តឈ្នះដោយការលើកឡើងរបស់លោកហ៊ុនសែនអាមេចចង់ឲ្យមានការបោះឆ្នោតនៅកម្ពុជាគ្មានការគម្រាមគំហែងនេះបរន់សព្វទីហ៊ានមុខខៀវកម្ពុជាបុរិយត្រូវបានបញ្ជូនទៅកាន់ស្រុកកំណើតរបស់ពួកគេវិញអស់ហើយថៃខលខ្លួនទៅរដ្ឋខ្មែរជាប្រភេទអ្នកខណៈចូលកាប់ឈើខុសច្បាប់មនុស្សជាប្រភេទអ្នករងរបួសនៅក្នុងការធ្វើគ្រាប់បែកមុននៅក្នុងមន្ទីរពេទ្យប្រទេសថៃ ក្រុមប្រឹក្សាយូអិនកោះប្រជុំជាបន្តករណីកូរ៉េខាងជើងនិងខ្ញុំសូមជូនព័ត៌មានពិសាថៃខលខ្លួនពលរដ្ឋខ្មែរជាប្រភេទអ្នកខណៈចូលកាប់ឈើខុសច្បាប់រដ្ឋាភិបាលកម្ពុជាបានដឹងថាពលរដ្ឋខ្មែរជាប្រភេទអ្នកត្រូវបានបន្តកិច្ចប្រទេសថៃខលខ្លួននិងជួយទៅកាន់តុលាការ ខណៈដែលពួកគេទាំងនោះនាំគ្នាជួបកັບឈ្មោះខុសច្បាប់ក្នុងទឹករីថៃយោងតាមការប្រកាសព័ត៌មានរបស់ក្រសួងការបរទេសកម្ពុជាចុះការពីថ្ងៃទី18ដែលវិទ្យុសហគមន៍រាមកោទទួលបានថ្ងៃនេះបានបានថាពលរដ្ឋខ្មែរ13នាក់មានស្ត្រី3នាក់ត្រូវបានអាជ្ញាធរថៃក្នុងខេត្តសៀមរាបខេត្តស្រះកែវខាត់ខ្លួនជាមួយវត្តហត់តាមបញ្ជូនទៅកាន់តុលាការពាក់ព័ន្ធទៅនឹងការកាប់ឈើខុសច្បាប់ក្នុងប្រទេសមួយនេះ
ពលរដ្ឋខ្មែរទាំង19នាក់នោះមកពីខេត្តបន្ទាយមានជ័យឧត្តមមានជ័យកំពង់ធំនិងកំពង់ស្ពឺក្រសួងការបរទេសកម្ពុជាបានថែមថាពួកគេទាំងនេះត្រូវបានអនុញ្ញាតចូលថៃខាត់ខ្លួនតាំងពីថ្ងៃទី13ដល់4ខែឧសភាបើតាមក្រសួងការបរទេសកម្ពុជាបច្ចុប្បន្នពលរដ្ឋខ្មែរទាំង19នាក់ត្រូវបានឃុំឃាំងបណ្ដោះអាសន្នក្នុងទីនេះជាខេត្តស៊ីសកេតខេត្តស្រះកែវរងចាំជំរំរឿងបញ្ជូនទៅកាន់តុលាការ បច្ចុប្បន្នស្ថានទូតខ្មែរប្រចាំប្រទេសថៃកំពុងសម្រាប់សម្រួលជួយចំណាយការកាត់ក្តីនិងត្រៀមមេធាវីជូនពួកគេអ្នកខ្លាំមើលការបោះឆ្នោតបានកំពុងថាបកកម្មនាយអាចបន្តឈ្នះដោយការលើកឡើងរបស់លោកហ៊ុនសែននេះគឺជាការបញ្ជាក់របស់លោកបណ្ឌិតមីនីប្រវិជ្ជាសហគមន៍បរិយអង្គបន្ទាប់ពីលោកខ្លាំមើលការបោះឆ្នោតធ្វើឡើងអស់រយៈពេល3ថ្ងៃមកនេះ ការលើកឡើងរបស់លោកបណ្ឌិតមីនីយ៉ាងដូចនេះបន្ទាប់ពីលោកហ៊ុនសែនប្រធានីបានសរសេរក្នុង Facebook របស់លោកថាគណៈបកប្រជាជនកម្ពុជាចាប់ផ្ដើមឈ្នះតាំងពីការឃោសនាបោះឆ្នោតលោកហ៊ុនសែនបានអះអាងថាពលរដ្ឋយ៉ាងច្រើនលើសលប់បានចូលរួមក្បួនដង្ហែបកយ៉ាងគគ្រឹកគគ្រេងរីឯបងប្អូនជ័យតាតាមបណ្ដាខេត្តមិនបានចូលរួមដោយផ្ទាល់ក៏អបអរសាទរតាមរយៈទឹកមុខស្រស់ថ្លាផងដែរ ក្នុងលិខិតមួយជំរាបទៅកាន់អភិបាលរាជធានីភ្នំពេញនៅខេត្តទាំងអស់លោកសឹកបុណ្ហុកបានប្រាប់ទៅអាជ្ញាធរខេត្តនៅរាជធានីភ្នំពេញឲ្យជួយបង្កលក្ខណៈងាយស្រួលដល់បកនយោបាយទាំងអស់ដែលបានចែកខិតបានក្នុងផ្សារបានកម្រិតចំនួនមនុស្សត្រឹមតែ10នាក់ប៉ុណ្ណោះប្រធានគឺជាបរិបលមជ្ឈដ្ឋានប៉ុន្តែត្រូវសារសុខភាពនិងហាមឃាត់យកឧបករណ៍បំពងសម្លេងចូលក្នុងផ្សារលោកសឹកបុណ្ហុកបានស្នើបែបនេះនៅចំពេលដែលយុទ្ធនាការឃោ
ថារដ្ឋអាមេរិកចង់ឲ្យមានការបោះឆ្នោតនៅកម្ពុជាគ្មានការគម្រាមកំហែងលើបរិបទក្រសួងការបរទេសអាមេរិកបានអនុវត្តអរដ្ឋាភិបាលកម្ពុជាជាវិងក្រោយការគម្រាមកំហែងផ្នែកនយោបាយខណៈយុទ្ធនាការរំសំរួយឆ្នោតកំពុងធ្វើឡើងរហូតដល់ថ្ងៃបោះឆ្នោតខុសសង្កាត់ យោងតាមសារព័ត៌មានអន្តរជាតិAP បានចុះផ្សាយការពិភាក្សាពីដល់5អូសភាកន្លងទៅថារដ្ឋមន្ត្រីក្រសួងការបរទេសអាមេរិកបានទទួលកិច្ចការដំបូងអាស៊ីប៉ាស៊ីហ្វិកលោកស្រីអាលីស៊ីអេដវើតទទួលរដ្ឋាភិបាលរបស់លោកហ៊ុនសែនធ្វើយ៉ាងណាជាមួយអាល់បានីសិទ្ធិនយោបាយដែលជាវាការគម្រាមកំហែងបំផិតបំភ័យនឹងត្រូវគោរពសិទ្ធិបញ្ជាក់មតិរបស់ពលរដ្ឋកម្ពុជាទាំងអស់គណៈកម្មាធិការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ កំពុងខិតជិតចូលមកដល់ការអំពាវនាវរបស់មន្ត្រីការទូតអាមេរិកបានធ្វើឡើងបន្ទាប់ពីលោកហ៊ុនសែនបានថ្លែងសារគម្រាមលើដែនថាបើគណៈបកលោកចាញ់ឆ្នោតនោះកម្ពុជានឹងទទួលសង្គ្រាមក៏ទទួលចុះប៉ុន្តែលើពីនេះការពិភាក្សាពីដល់5ឧសភារដ្ឋមន្ត្រីការពារជាតិកម្ពុជាលោកទេបបានក៏បានគម្រាមសារគម្រាមកំហែងថាលោកនឹងវាយបាត់ថ្មីចំពោះជនណាហ៊ានចេញមុខតវ៉ាដល់ផលបោះឆ្នោត បើតាមកិច្ចប្រជុំយុទ្ធនាការខុសស្នារោគសំណើឆ្នោតគឺធ្វើឡើងចាប់ពីថ្ងៃទី20ខែឧសភាដល់ថ្ងៃទី2មិថុនាឆ្នាំ2017ចំណែកការបោះឆ្នោតក្រុមប្រឹក្សាខុសសង្កាត់រាជធានីភ្នំពេញខែឧសភាដល់ថ្ងៃទី2មិថុនាឆ្នាំ2017ចំណែកការបោះឆ្នោតក្រុមប្រឹក្សាខុសសង្កាត់រាជធានីភ្នំពេញខែឧសភាដល់ថ្ងៃទី2មិថុនាឆ្នាំ2017ចំណែកការបោះឆ្នោតក្រុមប្រឹក្សាខុសសង្កាត់រាជធានីភ្នំពេញខែឧសភាដល់ថ្ងៃទី2មិថុនាឆ្
ហ៊ុនសែនជារដ្ឋមន្ត្រីកម្ពុជាបានទៅទទួលស្តាប់ទិហេតុមុខធាវកម្ពុជាបុនរូបដែលបានធ្វើវិទ្យុភូមិវត្តពីប្រទេសអាហ្វ្រិកដល់នៅថ្ងៃទី 21ខែឧសភានៅវិលេនជនហោអន្តរជាតិភ្នំពេញ ក្រៅពីពិធីសាសនានៅពិធីទទួលស្គាល់ជាផ្លូវការដោយលោកហ៊ុនសែនសាវរៈទិហេតុមុខខៀវកម្ពុជាទាំងបួនរូបត្រូវបានរៀបចំទៅកាន់មើលឋានរបស់ពួកគេរៀងៗខ្លួនស្ថិតនៅក្នុងរាជធានីភ្នំពេញខេត្តពោធិ៍សាត់ខេត្តសៀមរាបនិងខេត្តស្វាយរៀងពិធីដង្ហែសពនេះអមនៅកម្លាំងអាវុធហត្ថជាច្រើនអ្នកនិងកម្លាំងនគរបាលជួយជាតាមផ្លូវបណ្ដាគ្នាផងដែរនៅក្នុងពិធីទទួលស្គាល់យុវវ័យគឺមានការរៀបចំជាក្បួនត្រៃតបដោយក្រសួង ការពិជិតដើម្បីផ្ដល់កិត្តិយសឲ្យសាស្ត្រសំណាងការលះបង់ដ៏អង់អាចក្លាហានរបស់កងទ័ពកម្ពុជាក្នុងបុព្វហ
ហើយមានទភូមរបស់ប្រហែលទេសាសនភាពជាមួយអង្គការសាភវិជ្ជាជាតិនៅក្នុងប្រទេសដែលកំពុងមានសង្គ្រាម មុននឹងអញ្ជើញទទួលគោរពសពលោកហ៊ុនសែនបានជួបសមាជិកសំណាក់ជាមួយគ្រូសាស្ត្រសពនៅសម្ដែងការសោកស្ដាយយ៉ាងខ្លាំងចំពោះការបាត់បង់ទាហានដ៏ឆ្នាំរបស់កម្ពុជាសូមបញ្ជាក់ថាទាហានមួយគ្រូកម្ពុជាបរិបគឺបានតេលីជីវិតនៅប្រទេសអាហ្វ្រិកកណ្ដាលក្នុងរំពេញការងារជាមួយអង្គការសាភវិជ្ជាជាតិហៅកថាយុអិន ការបញ្ជាក់ថ្ងៃទី8ខែសុភាឆ្នាំ2017ក្នុងរួមមានពលបាលឯកអំសំជាបុគ្គលិកបើកបបរដូសៀទី2គឺអនុស្រីត្រីស៊ីនរិនជំនួយការត្រួតពិនិត្យគុណភាពទី3ពលបាលឯកមុំតុលាជំនួយការបើកបអេសកាវ៉ាទ័រនិងទី4អនុស្រីត្រីមើលឯងជាបុគ្គលិកពេទ្យ ជាមួយគ្រីមផងដែរកម្ពុជាទាំងមូលក៏បានចូលរួមសម្ដែងទុករកគ្រីមក្រុមជាមួយគ្រូសាស្ត្រសពនិងសូបងសូវីនៅខាងនេះសពបានចាប់បដិសន្ធិនៅខាងសុគតិភពកុំបីឃ្លៀងឃ្លាតឡើយ សំងៀមមជ្ឈបារម្ភព័ត៌មានអន្តរជាតិវិញ មនុស្សជាង20នាក់រងរបួសនៅក្នុងការផ្ទុះគ្រាប់បែកមួយនៅក្នុងមន្ទីរពេទ្យប្រទេសថៃគ្រាប់បែកមួយគ្រាប់បានផ្ទុះឡើងនៅឯមន្ទីរពេទ្យមួយកន្លែងក្នុងទីក្រុងបាងកកបណ្ដាលមនុស្ស20នាក់បានរងរបួសចំថ្ងៃខួបអនុស្សាវរីយ៍លើកទី3នៃរដ្ឋប្រហារយោធាប៉ូលីសបានដឹងថាការផ្ទុះនោះស្ថិតនៅក្នុងរង្វង់ទីម៉ែត្រទៅ3ម៉ែត្រភ្លាមៗនោះគេមិនទាន់ច្បាស់នៅឡើយទេថានរណាជាអ្នកនៅពីក្រោយនៃហេតុការណ៍នោះឬក
នៅក៏បានឥណ្ឌូនេស៊ីខ្វាត់ខ្លួនបរិមាណ 140 អ្នកស្រាវជ្រាវនៅឥណ្ឌូនេស៊ីបានដឹងថាក្រុមអ្នកស្រាវជ្រាវដូចគ្នាក្រុមតូចៗនិងក្រុមលាក់មុខមានការកើនឡើង ការបិដាមខែឧសភាក៏បានបានរៀបរៀងបានខ្វាត់ខ្លួនមនុស្សចំនួន14នាក់ផងដែរនៅក្នុងទីក្រុងសារាម៉ាយ៉ាដែលចោទថាមានការជួបលឿនរួមគ្នារបស់ក្រុមអ្នកស្រាវជ្រាវដូចគ្នាដែលចោទថាប្រឆាំងច្បាប់ផ្សព្វផ្សាយរូបភាពអាហារភាពក៏ដែលខ្ញុំជឿបញ្ជាក់ថាការសារបងមានសិរីយៈចំងាយមកជុំដោយជោគជ័យ នៅបានន័យថាគេត្រៀមខ្លួនជាស្រេចសម្រាប់ការធ្វើសង្គ្រាមមីស៊ីលប្រទេសកូរ៉េខាងជើងបាននិយាយថ្ងៃនេះថាខ្លួនបានត្រៀមរួចហើយសម្រាប់ការដាក់ពង្រាយនឹងការចាប់ផ្ដើមនៅក្នុងការប្រឡងត្រីធំនៅមីស៊ីរយៈចម្ងាយមកជុំថ្មីដែលមានសមត្ថភាពបាញ់ដល់ប្រទេសជប៉ុននិងមូលដ្ឋានតបសំខាន់របស់អាមេរិកនៅក្នុងប្រទេសជប៉ុនក្រោយពីការបាញ់ស្រលបងកាលពីខែមិថុនា មីស៊ីលប្រភេទម៉ាភូកបសុងពីបានហោះចេញក្នុងចម្ងាយប្រហែលជា560 គីឡូម៉ែត្រនិងបានហោះឡើងក្នុងរយៈកម្ពស់560ហិកបណ្ដាញផ្សព្វផ្សាយក៏បានខានជាងបាននិយាយថាមីស៊ីលច្រើនទៀតនឹងត្រូវត្រៀមបាញ់នាពេលខាងមុខនេះបណ្ដាញផ្សព្វផ្សាយរបស់កូរ៉េខានជាងបាននិយាយថាលោកគីមចុងអ៊ុនបានឈរបញ្ជាការបាញ់បង្ហោះលើដីផ្ទាល់និងបានឈរមើលពីស្ថានភាពបាញ់បង្ហោះតែម្ដង ក្រុមប្រឹក្សាយូអិនកោះប្រជុំជាបន្តក្រោយពីកូរ៉េខាងជើងក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិនិងកោះអាមេរិកាប្រជុំជាបន្តមួយនៅថ្ងៃអង្គារស្អែកនេះដើម្បីឆ្លើយតបនឹងការបាញ់សារបងអាវុធមីស៊ីលឆ្លងទ្វីបចុងក្រោយរបស់កូរ៉េខាងជើង ប្រធានក្រុមប្រឹក្សាអង្គការសហប្រជាជាតិបានថ្លែងថាការកោះប្រជុំនេះធ្វើឡើងតាមការស្នើសុំរបស់អាមេរិកកូរ៉េខាងត្បូងនិងជប៉ុនមីស៊ីលរបស់កូរ៉េខាងជើងបានបាញ់ឡើងវិញកាលពីខែមិថុនាហើយព្រមនោះមានការស្នើពីប្រទេសទាំង3សូមឲ្យមានការប្រជុំដោះស្រាយជាបន្ទាន់នេះបញ្ជាក់តាមសារព័ត៌មានChannel UAV កូរ៉េខាងជើងបាញ់ត្រូវបានមានបញ្ជាការកងទ័ពអាមេរិកប្រចាំនៅបាហាស៊ីប៉ាស៊ីហ្វិកអាងថាជាប្រភេទមីស៊ីលកម្រិតមធ្យមហើយនឹងបាញ់ជាបន្តបន្ទាប់មួយទៀតនៅក្នុងអាទិត្យនេះដែលជាក្រុមមីស៊ីលទីដប់របស់កូរ៉េខាងជើងបានបាញ់នៅក្នុងឆ្នាំ 2017
ប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំនិងបំពេញទស្សនកិច្ចនៅប្រទេសអ៊ីស្រាអែលនិងដែនដីប៉ាឡេស្ទីនខាងណារូបលោកបន្តធ្វើដំណើរទស្សនកិច្ចនៅក្រៅប្រទេសលោកដំបូងលោកប្រាំធ្វើដំណើរជាប្រទេសអារ៉ាប៊ីសាអូឌីតដែលជាសម្ព័ន្ធរបស់សំខាន់បំផុតរបស់អាមេរិកដែលនៅទីនោះលោកបានថ្លែងសន្ទរកថាទៅកាន់អ្នកដឹកនាំអារ៉ាប់និងមូស្លីម លោកត្រាំនៅភាសាការងារជាមួយអ្នកដឹកនាំអ៊ីស្រាអែលនិងប៉ាឡេស្ទីនអំឡុងពេលធ្វើដំណើរទស្សនកិច្ចរយៈពេល2ខែរបស់លោកលោកត្រាំបានទទួលអាមេរិកប្រុសព្រឹងសុខភាពដល់ច្បាស់លាស់មួយរវាងអ៊ីស្រាអែលនិងប៉ាឡេស្ទីនប៉ុន្តែទៅពេលទៅនៅឡើយអំពីការទម្រង់នៃកិច្ចព្រមព្រៀងនោះ ចាស់សម្រាប់ព័ត៌មានជាតិព័ត៌មានអន្តរជាតិពេលនេះបានឈានចូលមកដល់ទីបញ្ចប់ហើយនាងខ្ញុំមានសមត្ថសមគុណសូមគោរពលា Yeah.
បាទលោកអ្នកជាសមាជិកសមាជិកការនៃសហគមន៍ប្រែអង្គជាទីមេត្រីថ្ងៃអាទិត្យម្សិលមិញនេះពុំមានធ្វើការអ្វីទេជាថ្ងៃសម្រាប់ពេញទំហឹងស្ងាត់ជ្រៀតបាត់មានអនាគតទេក្រៅពីចម្បាតឲ្យបាយមិនបាយទីចប់សពគ្រប់ហើយឲ្យទឹកវាវាក៏នាំវាស៊ីរំពងទៅបាទមានតែប៉ុណ្្នឹងហើយនៅកូនគ្រួចប្រៃពីតែមនុស្សក្បែរក្បែរហ្នឹង វាក៏ចាញ់រោស៊ីវាសាំងវាដាច់ជីវិតយើងបាទបណ្ដិតថ្ងៃម្សិលមិញនេះដោយបាទបាត់មិនឃើញមិនដឹងទៅណាបើទៅវិញហើយក៏មិនដឹងបាទតាមដំណើរវាចាស់បាទនៅក្នុងទឹកដីបរិញ្ញគោយើងមានសត្វព្រៃសត្វស្រោកបាទមានរមាំងមានសៃខ្លាត្រីខ្លាត្រាំងឯណាហ្នឹងមានគ្រួចមានសត្វដង្ដុងមានអីមានអីបាទក៏ពេកក៏ពុកគ្រាន់តែគ្នាតទៅរួមរស់ជាមួយគ្នាបាទ ហើយនៅក្នុងថ្ងៃអាទិត្យសម្បញ្ញនេះដោយគ្មានការអ្វីទេខ្ញុំបាទក៏គ្មានអ្វីនឹងរៀបការជូនដែរមានតែសូមរំលឹកដល់សមាជិកសមាជិកាទាំងអស់ឡើងវិញនៅអ្វីដែលយើងបានចងក្រមមកគឺថាម្នាក់ៗត្រូវតែដឹងត្រូវតែចាំត្រូវតែផ្សាយបន្តគ្នាមិនមែនមានដីលក់សម្រាប់ទិញធ្វើផ្ទះធ្វើអ្វីនោះទេគឺយើងចងក្រមគ្នា តាមលក្ខណ្ឌិកៈមានដូចតទៅសម្បត្តិសំអានពពកថាគឺកថាដើមរបស់យើងនោះដែលយើងទៅហេតុអ្វីបានយើងធ្វើនេះមានសេចក្តីដូចតទៅពពកថាយើងទាំងអស់គ្នាជាជនអន្តរប្រវេសន៍ខ្មែរដែលភាគច្រើនកំពុងរស់នៅក្នុងសហរដ្ឋអាមេរិកបានចងក្រងមូលមតិគ្នាអភិរក្សនិងអភិវឌ្ឍវប្បធម៌ប្រពៃណីតាមទំនៀមទម្លាប់ នឹងជំនឿសាសនាហើយរួមគ្នាប្រួយផ្ដើមបង្កើតជាភូមិខ្មែរមួយដើម្បីបម្រើសេចក្តីត្រូវការរបស់ខ្មែរហើយនីយសមុទ្រក្នុងតំបន់មួយដែលបានជ្រើសរើសហើយនៅសហរដ្ឋអាមេរិករួចហើយនឹងចំពោះទី2អំពីគោលបំណងគោលបំណងនឹងទិសដៅមេត្រា2គោលបំណងរបស់បរិយអង្គរគឺលើកស្ទួយវប្បធម៌និងសង្គមខ្មែរ ដើម្បីបានសម្រេចបំណងនេះសហគមន៍បរិយអង្គរត្រូវបង្កើតនៅភូមិខ្មែរប្រកបដោយផ្ទះខ្មែរមណ្ឌលប្រពុតសាសនាបង្កើតឲ្យមានសាលាបង្រៀនអក្សរសាស្ត្រអក្សរសិល្ប៍ខ្មែរបង្កើតឲ្យមានការបោះពុម្ពផ្សាយព្រឹត្តិបត្រព័ត៌មានទេសនាវដីវិទ្យុទូរទស្សន៍សារមន្ទីរនិងអភិរក្សនិងអភិវឌ្ឍវប្បធម៌ខ្មែរនិងបង្កើតការតាក់ទង ទៅក្រុមអង្គការនានាក្នុងការស្វែងរកថវិកាដើម្បីពង្រឹងនិងពង្រឹងភូមិខ្មែរឲ្យកាន់តែមានភាពល្បីល្បាញទៅអនាគតបាទសូមអរលោកអ្នកចាំនៅដែលចម្បាត់ហានទាំងពីរនេះគឺនេះហើយដែលជាគោលបំណងហើយនឹងដើមហេតុនៃការបង្កើតបរិយអង្គរនេះបាទសូមលោកអ្នកកុំឲ្យយល់ច្រឡំថាយើងទិញដីលក់ដីគឺយើងបង្កើតជាសហគមន៍ ដោយបានហានមកហើយនេះហើយលោកអ្នកចង់ចាំហើយនឹងជួយមានភាសាមានសម្ដីពន្យល់អ្នកដតីដូចដែលចាំបានហានេះចាំបាននឹងដាក់នៅក្នុង Facebook ខ្លះផងដើម្បីលោកអ្នកបានជ្រាបហើយបានអនុវត្តទាំងអស់គ្នាមិនមែនទិញដីលក់ដីទេគឺបង្កើតជាសហគមន៍ក៏ប៉ុន្តែដោយយើងទិញដីបានថោកហើយយើងមានសល់ដីពី ការដាំដំណាំពីការសាងសង់នោះយើងក៏អាចនឹងចែកជូនដល់សមាជិកមួយប្លង់ម្នាក់ដែលអាចមានទំហំមិនទាន់ប្រកាសទេតាមតែស៊ីធីសាលាក្រុងគេអនុញ្ញាតគឺសម្បត្តិប្រហែលជាថា20ម៉ែត្រ15ម៉ែត្រចោលដើម្បីបានផ្ទះមួយមួយបន្ទប់នោះបានជាសម្បត្តិប្រកាសថា20ឬ15ម៉ែត្រតែចំនួនទំហំពិតមិនទាន់ប្រកាសទេអាចបានធំទូលាយជាងនោះក៏មិនដឹង បាទក៏ប៉ុន្តែត្រូវតែមានដីសម្រាប់សាងសង់ផ្ទះហើយការសាងសង់នេះកំពុងតែរត់ឲ្យសាភ្យកលគេធ្វើប្រំឲ្យហើយបាទនៅក្នុងរយៈទឹកពីទៅទៀតនឹងបានដំណឹងនេះហើយក៏នឹងជម្រាបជូនសូមអរគុណសូមជម្រាបលាជាបាទអោកស៊ឹមប្រធានសហគមន៍បរិញ្ញគោរៀបរៀងជូនស្រាប់ពីទីក្រុងរ៉ូឡែនរដ្ឋណតកាឡេណាសហរដ្ឋអាមេរិក